ជាវេទិកាសាធារណៈពេញមួយថ្ងៃអាទិត្យទី21មួយធ្នូដែលមានប្រជាពលរដ្ឋកសិករកម្មករប្រសង់យុវជននិងសិស្សនិស្សិតចូលរួមប្រមាណ7900នាក់វេទិកានេះជាលើកទី1ដែលរួមផ្ដើមដោយបណ្ដាញយុវជនកម្ពុជាសម្ព័ន្ធសហគមន៍កសិករកម្ពុជាសហជីពសង្គមស៊ីវិលមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ គោលបំណងនៃវេទិកានេះគឺដើម្បីឲ្យប្រជាពលរដ្ឋសម្ដែងមតិយោបល់និងបង្ហាញពីក្តីកង្វល់ចំពោះសេចក្តីព្រៀងច្បាប់ស្តីពីអូក្រិដ្ឋកម្មលើប្រព័ន្ធបច្ចេកវិទ្យាសេចក្តីព្រៀងច្បាប់ស្តីពីដីធ្លីកសិកម្មនិងសេចក្តីព្រៀងច្បាប់ស្តីពីសហជីពនៃសហគ្រាសវត្ថុបំណងមួយទៀតគឺដើម្បីផ្សព្វផ្សាយពីខ្លឹមសារនិងផលប៉ះពាល់នៃច្បាប់ទាំងបីដល់ប្រជាពលរដ្ឋទូទៅជាពិសេសយុវជនកសិករនិងកម្មករមិនតែប៉ុណ្ណោ
ដោយសារតែមានសមាជិកក្រុមប្រឹក្សាអន្តរជាតិនិងអន្តរជាតិចូលរួមបានពន្យល់និងជជែកពិភាក្សាផ្ដោតយោបល់គ្នាជុំវិញខ្លឹមសារនៃច្បាប់ទាំង 3 សេចក្តីពីច្បាប់ដែលមានភាពចម្រូងចម្រាសខ្លាំងគឺច្បាប់ស្តីពីអូក្រិដ្ឋកម្មលើប្រព័ន្ធបច្ចេកវិទ្យាដែលក្រុមអង្គការសង្គមស៊ីវិលអះអាងថាមានការបែកធ្លាយសេចក្តីពីច្បាប់ក្នុងនោះមាន 6 ជំពូកនិង 48មាត្រាមាត្រា 23នៃជំពូកទី 4 ចែងពីបទល្មើសពង្រៀងក្រៅផ្លូវការនេះប
ចំពោះមេត្រាទី28នោះដែរយុវជនមួយចំនួនដែលជានិស្សិតសិក្សាផ្នែកទស្សនវិជ្ជានិងប៉ះពាល់សន្តិសុខជាតិនិងប៉ះពាល់សន្តិភាពនយោបាយ ចំពោះមេត្រាទី28នោះដែរយុវជនមួយចំនួនដែលជានិស្សិតសិក្សាផ្នែកទស្សនវិជ្ជាបានសង្កត់ធ្ងន់ត្រង់ចំណុចបទល្មើសដែលប៉ះពាល់ដល់សន្តិភាពសាធារណៈពួកគេចង់ឲ្យអ្នកធ្វើច្បាប់កំណត់នយោបាយកំណត់ព្រំដែននិងផ្តល់ការបកស្រាយឲ្យបានច្បាស់លាស់ចំពោះពាក្យថាប៉ះពាល់ដល់សន្តិភាពសាធារណៈ ដោយឡែកចំពោះសេចក្តីព្រៀងច្បាប់ស្តីពីដីកសិកម្មកសិករដែលចូលរួមនៅក្នុងវេទិកានេះមានការព្រួយបារម្ភថាបើមានច្បាប់នេះអាចនឹងប៉ះពាល់ដល់ដីធ្លីដែលពួកគេកំពុងកាន់កាប់និងបង្កបង្កើនផលលោកវ៉ាន់ពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលជាវាគ្មិននៅក្នុងវេទិកានេះបានប្រាប់វិទ្យុបារាំងអន្តរជាតិថាលោកបានទទួលដំណឹងមិនផ្លូវការមួយថាសេចក្តីព្រៀងច្បាប់ស្តីពីសហជីពនៃសហគ្រាសត្រូវបានបញ្ជូនទៅដល់រដ្ឋសភ
ដើម្បីបំរើផលប្រយោជន៍របស់កម្មករមិនតែប៉ុណ្ណោះលោកប៊ុនពៅថាច្បាប់នេះអាចនឹងរឹតបន្តឹងសិទ្ធិធ្វើបាតកម្មកូតកម្មរបស់កម្មករដើម្បីទាមទារលក្ខខណ្ឌការងារសមរម្យ ទោះបីយ៉ាងណាក្តីលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិអេហ្វីថារដ្ឋាភិបាលមិនបានរៀបចំសេចក្តីព្រាងច្បាប់ទាំងបីខាងលើនេះឡើយហើយថារឿងនេះគឺសង្គមស៊ីវិលចេះតែបំពោងនិងបង្កើតព្រឹត្តិការណ៍ដើម្បីស្វែងរកជំនួយថវិកាតែប៉ុណ្ណោះ ចំពោះសេចក្តីព្រាងច្បាប់ស្តីពីអូក្រិដ្ឋកម្មលើប្រព័ន្ធបច្ចេកវិទ្យាវិញលោកផៃស៊ីផានបានអះអាងថាក្នុងអាណត្តិមុននៅឆ្នាំ2012រដ្ឋាភិបាលធ្លាប់បានលើកយកមកពិភាក្សាម្តងដែរតែក្រោយមកក៏ទុកចោលទៅវិញដោយមិនយកមកពិភាក្សានិងពិចារណាឡើយ